มาលោកគ្រូអញ្ញាកណាលតើរៀបចំបាទជាមួយនឹងការប្រគល់ទៅលើសំភារគឺលោកគ្រូម៉ាក់សំភឿនរដ្ឋវិរបស់គួងសំបូរតើចូលរបស់អ្នកសុញ្ញាទិញសុរិយាចាប់ក្រោមជើងសំភារបស់គួងសំបូរតើកាត់ក្រោមរបស់គួងសំបូរចូលដល់ចូលរបស់ដានសុរិយាដានសុរិយាចូលលោកយោណែទស្សនាមិត្តរបស់រានសុញ្ញាខាងក្រោមសំវិញមួយជើងជួយរបស់គូសបោកសំវិញរបស់តាសុញ្ញាមួយជើងស្នាមដែរតែកាប់ក្រោមរបស់គូសបោកមួយជើងជួយលោកណាយោរបស់ដានសុរិយាយ៉ាមួយណែលុបស្នាមណារ៉ៃរបស់ដានសុរិយាអីយ៉ាតែតោះជួយរបស់គូសបោកលោកយោតាមចង្វាក់លេងអ្នកមួយវៃអាចាក់កាត់របស់គុំសមូលរត់ទៅកាត់ក្រោយបងសមូលញាក់ជួយពីអាយ៉ាអាយ៉ាអាយ៉ាអាណែអ្នកតរបស់គុំសមូលទុបចេះស្រាប់របស់តែសុខសំពីរបស់គុំសមូលពីជើងណែកាប់គុំជាមរបស់តាសុយ៉ាទៅស្រាប់នេះតែគុំសុបញាក់បានអត់អីទេនៅក្នុងវិធីនៃការប្រកួតគឺគេហៅថាជាសត្រូវយកចិត្តជំនះឲ្យបានរៀងខ្លួនប៉ុន្តែសម្រាប់ការចប់ការប្រកួតគឺជាមិត្តភាពចលនាគាត់សពកាន់ក្រោមកាន់ជ្វេងរបស់គុនសំដៅតែតាមមកពីរបស់ដែរគឺយ៉ាងញាក់មួយញាក់ពីរអត់ចាញ់ទេអូយតែសុរិយាគេបានសាក់បានណាតិចបាទចូលមកគូមិត្តភាពអន្តរជាតិកម្ពុជាវិញហើយទឹកទី2ហើយរវិកាក៏បង្កត្រហមគុំសំបូរបង្កលធៀវតាំងសុរិយានៃព្រះរាជាណាចក្រថៃទឹកទី1អមៃមៃជួងគ្នាហើយឥឡូវទឹកទី2អាយយយចាប់មួយជើងមកដល់សុរិយានេះមិនចូលទេកាប់កងវិញរបស់គុំសំបូរអ្នកចូលអ្នកញាក់មួយញាក់ពីរតាមជើងឆ្វេងរបស់គុំសំបូរគុំក្រហមនៃព្រះរាជាណាចក្រកម្ពុជាមិនខ្លាចតែចូលមកនឹងសុរិយាបង្គោលធាននៃព្រះរាជាណាចក្រថៃមកជើងឆ្វេងរបស់គុំសំបូរ
នៅក្នុងមកមានលោកញីបបាយសិនបន្តការប្រគល់ជាបន្តនៅកណ្ដាលសំវៀនជាបន្តទៀតហើយយកកាហ្វេរបស់គុសមកចាប់ស្រាំសំវៀនរបស់ដាក់សុខាវិញហត់របស់កងមើលណែណាស្ដាំក្រៅរបស់ដាក់សុខាសក់ជួយលីរបស់គុសមកគុសមកលុចជួយលើកុសជួយនឹងជើងទៀតហើយយកបន្តណែគូនេះកំងបន្តណាគេប្រិមទុទួលព្រឹកជនកន្លោ67គីឡូក្រាមណាបាទណាដាក់ចូលបាត់នេះតុងជាជប់កាប់កៃជួយហើយវិញបាញ់បាល់បាត់ណាសុខបោះមកត្រូវបាត់ដាក់សុខយ៉ាញ៉ាកដាលលើមកសើលុយញ៉ាបបាយសិនណាបន្តការប្រកួតជីវតបាទជាស្រ័យជាកាហេកថាដាក់អចេតនាបន្តែជាយាមបាទជាវាតំបន់គ្រោះថ្នាក់ណាបាទសម្រាប់កីឡាករទាំងសងខាងតាចូលតែគាត់តែចូលមកកៃជួយគាត់មកកែជួយសោះមិនរកគាត់ស្មើគាត់ស្មើអាយបាត់ឆ្វេងបាយដល់ត្រាក់ហូឡូដល់បុកកាយមុខក្បាលអស់មិនបាននេះបាទតែកូរ៉េអាបាននេះគាត់មកកីឡាករបង្គោលខៀវទេសរជាទទួលបានជ័យជម្នះGood night, good night.
Yeah.
Come, come, come.